មនុស្សភាគច្រើនចង់បានសេរីភាពហើយពួកគេយល់ថាវិន័យគឺជាការដាក់ទណ្ឌកម្មភាពស្រណុកសុខស្រួលមិនបង្កើតសេរីភាពទេតែវិន័យទើបបង្កើតវាវិន័យជួយឲ្យអ្នកកុំរស់នៅបណ្តែតបណ្ដោយតាមតែអារម្មណ៍ហើយធ្វើឲ្យអ្នកអាចគ្រប់គ្រងជីវិតខ្លួនឯងបានឡើងវិញមនុស្សដែលគ្មានវិន័យគឺជាទស្សករនៃអ្វីៗគ្រប់យ៉ាងជាទស្សករនៃអារម្មណ៍ទស្សករនៃភាពទន់ខ្សោយនិងជាទស្សករនៃកលៈទេសៈប៉ុន្តែនៅពេលដែលអ្នកមានវិន័យអ្នកនឹងទទួលបានសេរីភាពក្នុងការជ្រើសរើសរបៀបដែលអ្នករស់នៅជ្រើសរើសអនាគតរបស់អ្នកនិងជ្រើសរើសថាអ្នកចង់ក្លាយជាមនុស្សបែបណាសូមចាំថាវិន័យមិនមែនជាការឃុំឃាំងអ្នកទេវាគឺជាកូនសោដែលចាក់បើកទ្វារទៅកាន់សេរីភាពអ្នកដែលមានវិន័យគឺជាអ្នកដែលមានសេរីភាពយ៉ាងពិតប្រាកដ